ងណាតែបើអញ្ចឹងណែសូមកូនប្រុសជំរាបសួរណែលោកមេបាធំខាងស្រីនេះលើកដៃស្ទះគួរហ្នឹងណាខាងនេះម្ដាយនេះបងប្អូនឯណាហ្នឹងណាហើយលើកដៃគាត់លើកដៃគោរពស្ទះគួរនេះនេះកូនប្រុសខាងខ្ញុំបាទឯហ្នឹងតាតាឯណោះនោះបងបាទហ្នឹងណាឥឡូវមើលទៅគ្រប់គ្រាន់ណាស់មិនមានកាត់កមកាត់មោះកាត់ត្រែងទេអត់មានទេតែស្អាតចេះបាទហ្នឹងហើយបាទបាទបើអញ្ចឹងណែខ្ញុំបានជាលើកទី2ហើយជួលើកទី3ហើយខ្ញុំបាទសូមណែឲ្យកូនប្រុសខ្ញុំបាទនេះជូនចំនួននេះទាំងអស់ទៅលោកមេបាខាងស្រីទាំងអស់ខ្ញុំបាទជូនតែត្រប់ទេតំណខ្ញុំបាទយកទៅវិញពួកចានក្រាំងអីអស់នេះខ្ញុំបាទមិនបានជូនទេជូនតែត្រប់ពីលើលើទាំងអស់ណាសូមកូនប្រុសលើកអ្វីមួយជូនទៅលោកម្ដាយមិនលើកអីតាមឲ្យវាយកតែដល់នេះនេះណាអីដល់អីនេះចូលជូនពីតាទីទួយាដល់បាច់ទេណាបាទទីស្លាហ្នឹងឯងហ្នឹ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 ងបាទបាទបាទទទួលគ្រប់គ្រងយ៉ាងណាគ្រប់គ្រងហ្នឹងហើយគាត់ប្រយុទ្ធត្រឡប់មកទៅនេះវិញត្រឡប់មកទៅនេះវិញខ្ញុំបាទកើតសុំព្រេងព្រោះជូនហើយសុំព្រេងណាសុំព្រេងប្រាក់ជូនម្តាសុំប្រាប់ជូនចតាគុំជូនជាតិមកដល់គុំម្ដាមនៃណាដល់គុំម្ដាមបានហើយអើលឿនតិចអើលឿនអត់ទៅដល់លេងបាទលេងផ្លេកោបងោជប់សាងតែវិញអើអូសាងអូសាងបាទអើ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 Thank you.
Tombstones on the street, something like me, trying this way now. Want to swing it down, bring it down, next to the cut. Now I'm going to make money, do what it stands. I drop you on the ground, part of the red. I don't need no protection, so it's a little blessing. When I leave the house, it sure wasn't a blessing. I'll be here. Aquí estamos para divertirnos nosotros también.